យបាច់ដាក់អីក្នុងនោះអីមានគេបេតនេះទេអរគុណបាទរូបណាលុបជេរបានឡាការូគេដាក់ប្រហោះវិញចៃលីរករៀងដូចចៃលេងស្រីច្រើនវិញកាត់អេចៃចៃលុបជេរបើថាស្ងាត់អញ្ចឹងអញ្ចឹងដាក់ប្រហោះរូបចំណាក់គេហើយរូបចំណាក់អរជួយណាស្បងតមួយនេះខុសគ្នាបាទឡានបងទៅអាចអត់ទេនេះអត់ទេ